OK សួស្តីបងប្អូនអរគ្នាថ្ងៃនេះយើងមកមើលអំពី chart របស់ BCC បន្តទៀតអឺដែលយើងខាន update យូរដែរអញ្ចឹងខ្ញុំមក update បន្តអញ្ចឹងយើងឃើញថាឥឡូវនេះគឺកំពុងតែនៅ up trend នៅក្នុង cycle ចុងក្រោយរបស់វានេះតែយើងមកមើលរូបភាពធំសិនខ្ញុំមើលមួយថ្ងៃអញ្ចឹងអាកន្លែងនេះជា support របស់វា support របស់វាគឺនៅកន្លែងហ្នឹងហើយប៉ុន្តែយើងអាចមកមើលពីការ retest របស់វារាល់ដងគឺវាចុះម្ដុំ70ទៅ80%នៃការ retest របស់វានេះ70អានេះបើយើងវាស់នេះគឺវា76%ហើយអានេះយើងមើលវាចុះមកបានប៉ុន្មានភាគរយអីយើងឃើញថាវាចុះទៅតែបាន61%ទេនៃតម្លៃកំពូលវាអញ្ចឹងបើនេះវាអាចចុះមកដល់70%បើសិនជាវាដូច cycle មុនមុនវាគឺវានៅម្ដុំនេះម្ដុំ40000ជាងហើយតម្លៃវាក៏វាអាចចុះមកដែរដោយសារយើងឃើញថាការដែលវាឡើងទៅក្រោយនេះគឺវាអត់ទាន់មានកម្លាំងឡើងទេដោយសារជាទូទៅនៅពេលដែលវាឡើងយើងមើលនៅក្នុងអា cycle ចុងក្រោយចុងក្រោយនេះក៏ដែរដល់ពេលវាឡើងគឺវាឡើងលឿនណាស់នេះវាឡើងនៅក្នុងរយៈពេលមួយថ្ងៃអញ្ចឹងវាឡើងដោយមានកម្លាំងបែបនេះហើយយើងមកមើល RSI អីវាក៏ខ្លាំងដែរអញ្ចឹងបានន័យថាវា confirm ថាមានអ្នកធំធំអ្នកដែលលុយធំធំគេចាប់ផ្ដើមទិញឡើងអាហ្នឹងជាការ confirm មួយតែការឡើងនេះយើងឃើញនៅដើម trend យើងឃើញថាឡើងមកគឺវាអត់មានកម្លាំងទេអញ្ចឹងការឡើងនេះគឺគ្រាន់តែជាការសម្រាកបានន័យថាជាការឡើងដើម្បី retest ឡើង retest នៅអាកន្លែងនេះគ្រាន់តែថាការដែលវានៅនេះក៏វានៅក្នុងចុង cycle ដែរដោយសារតែការចុះមកវារបស់វានេះតាមមេរៀនគ្រូរទ្ធីប្រាប់រហូតហ្នឹងគឺ DOD វាក៏កំពុងតែធ្វើខ្សោយទៅខ្សោយទៅអញ្ចឹងវាអាចចុះតែម្ដងទៀតហើយចុះលើកចុងក្រោយនៅក្នុង cycle ហ្នឹងហើយអញ្ចឹងអ្វីដែលយើងមើលឥឡូវយើងចូលទៅ time frame តូចដើម្បីមើលលម្អិតបន្ថែមទៀតថាអឺវានៅក្នុងអឺ Fed មួយណាអញ្ចឹងនៅក្នុងនេះគឺការដាបរបស់ខ្ញុំដែលខ្ញុំដាបកន្លែងនេះគឺវានៅក្នុងអឺ ABC នេះ ABC នេះវានៅក្នុង wave B នេះអញ្ចឹងអាពណ៌លឿងនេះវានៅក្នុង wave A អានេះ B វាកំពុងតែធ្វើ C អញ្ចឹងនៅបន្ទាប់ពីវាឡើងទៅធ្វើ C នេះមួយទៀតហើយអឺវាអាចនឹងមានភាគរយច្រើនវាចុះមកដោយសារតែនេះជាគ្រោងសាង correction ដែលវាឡើងទៅសម្រាប់ retest ជាមួយនឹងគ្រោងសាងមួយនេះហើយអញ្ចឹងយើងចូលទៅមើលនៅ time frame ទូចជាងនឹងមួយទៀតដើម្បីមើលលម្អិតដែលវានៅណានេះដូចតែខ្ញុំគូសអញ្ចឹងអានេះវា A B C ហើយនៅក្នុង A នេះគឺវាមាន3 sub wave ជាទូទៅអាចមាន3ឬក៏5អានេះគឺ3 sub wave ទេអញ្ចឹង A B C អានេះវាចុះមកកំពុងតែធ្វើ B ដែលខ្ញុំដាក់ A B C នេះអាធំនេះអានេះខ្ញុំដាក់ពណ៌វាញ៉ៃញ៉ៃអញ្ចឹងបងប្អូនប្រហែលជាពិបាកមើលអញ្ចឹងឥឡូវនេះអឺដែលខ្ញុំដាបនេះគឺវាកំពុងតែនៅក្នុង wave C ចុងក្រោយនៅក្នុង up trend ទាំងមូលនេះអញ្ចឹងអានេះគឺវាមាន up trend វាមួយដែលយើងអាចវាស់គូស trend line វាមួយបើសិនជាអានេះវាឡើងទៅ new high កន្លែងនេះគឺយើងអាចគូស trend line វាមួយបានហើយអញ្ចឹងអឺការឡើងនេះយើងមើលវាចប់ B នេះហើយហើយអញ្ចឹងអា B ពណ៌លឿងនេះវាចប់ហើយវាចប់ត្រឹម C ទៀតអញ្ចឹង B វាមាន3 A B C អញ្ចឹងវាឡើងទៅនេះគឺឡើងរបស់ C អញ្ចឹង C វាមាន5 sub wave ដែលខ្ញុំរាប់នេះ C អានេះគឺវាមាន1នៅនេះហើយ1ជាមួយខ្ញុំគប់អាធំនេះ1វាអាចនៅចប់ម្ដុំនេះហើយវាធ្វើ2 3 4 5អានេះយើងយកវានេះអាពណ៌ស្វាយនេះអញ្ចឹងឥឡូវដែលវាកំពុងតឡើងហ្នឹងវាកំពុងតឡើងធ្វើ1 1ពណ៌ស្វាយនេះអញ្ចឹងអាមួយហ្នឹងគឺវាមាន1 2 3 4 5ដូចគ្នានេះតែខ្ញុំរាប់ឲ្យ1 2 3 4 5ពណ៌លឿងអឺវាអាចច្រឡំពណ៌គ្នាហើយខ្ញុំដូរពណ៌នេះមួយដាក់ពណ៌អីផ្សេងកុំឲ្យច្រឡំគ្នាហើយដាក់ពណ៌ប្រផេះអញ្ចឹងអា sub wave នេះគឺ1 2 3 4 5អញ្ចឹងពេលដែលចប់5ហ្នឹងវានឹងធ្វើ2 2ធំនេះ2ធំឬក៏4នេះអញ្ចឹងអ្វីដែលយើងចាំមើលយើងចាំមើលអា ABC នេះចប់ហើយ ABC នេះចប់អញ្ចឹងវានឹងឡើងបន្តទៀតអាចទៅដល់60000ជាង60000ក្រាស់7 70000អញ្ចឹងទៅ ចឹងអានេះបើសិនជាចូល plan ហ្នឹងវាអាចឡើងទៅដល់70000 70000តិចអីមិនវាចុះមកមួយសាទៀតណាដល់ពេលវាចុះមកវាចុះលឿនលឿនបែបនេះវាចុះអាកម្លាំងវាចុះវាចុះលឿននេះដល់ពេលឡើងវាឡើងយឺតយឺតយើងឃើញអានេះក៏ដោយកន្លែងនេះឃើញការចុះមកឥឡូវខ្ញុំវាស់ពេលវេលាហ្មងនេះចឹងយើងឃើញការចុះមកនេះចុះមកនេះតែ20 55ទៀនអញ្ចឹងវា20ថ្ងៃជាងតែពេលការវាឡើងវិញវាឡើងពីអាហ្នឹងវាឡើងមក cycle វាហ្នឹងហ្មងវាឡើងរហូតទៅដល់3ខែវាចុះតែរយៈពេល71ខែវាឡើង3ខែអានេះវាចុះក៏រយៈពេលតិចដែរហើយវាកំពុងតែធ្វើការឡើងទៅទៀតអញ្ចឹងការឡើងទៅយឺតបានហ្នឹងគឺជាការ retest ហើយការចុះនេះរយៈពេលតែមួយខែអីទេអញ្ចឹងយើងចាំមើលនៅចុងឆ្នាំហើយជាមានការចុះទៀតហើយនៅចុងឆ្នាំណាអានេះវាឡើងទៅឡើងយឺតយឺតអាហ្នឹងបើសិនជាវាដោយការរំពឹងទុកអញ្ចឹងអ្វីដែលយើងមើលនៅក្នុងរយៈពេលខ្លីៗមួយថ្ងៃ4 10ថ្ងៃចុងក្រោយហ្នឹងគឺតម្លៃវាអាចនឹងធ្វើការឡើងទៅរឿយៗតិចតិចតិចរហូតទៅដល់វា confirm អា up trend ចុងក្រោយនេះខូចដែលវា confirm ថាលែងមាន new high អាហ្នឹងយើងឃើញថាវានឹងចុះមកម្ដងទៀតហើយអញ្ចឹងអ្វីដែលយើងអាចមើលបានសម្រាប់បងប្អូនលេងរយៈពេលវែងអាចបើសិនជាបានទិញហើយអាចទិញតិចតិចទៀតឬក៏ចាំចុះនៅក្រោមនេះចាំទិញឲ្យរៀងច្រើនក៏បានដែរវាអាចនឹងអត់ចុះក៏បានដែរការវិភាគរបស់ខ្ញុំខុសវាអាចឡើងទៅអញ្ចេះហើយឡើងទៅហ្មងឡើងទៅខាងលើវិញហ្មងអញ្ចឹងយើងទិញអត់តអញ្ចឹងបើសិនជាបងប្អូន DCA យើងអាចទិញតិចតិចសិនបានតែសម្រាប់រយៈពេលខ្លីខ្លីខាងមុខហ្នឹងគឺខ្ញុំមើលឃើញកន្លែងនេះគឺថាវានៅឡើងបន្តច្រើនអញ្ចឹងបងប្អូនអាចយកទៅផ្ទៀងផ្ទាត់ជាមួយនឹងបទពិសោធន៍បងប្អូនបន្ថែមទៀតបានតាសម្រាប់ចិត្តបែបណាគឺលើបងប្អូននេះគ្រាន់តែខ្ញុំចែកម្លែកនៅបទពិសោធន៍ដែលខ្ញុំបានរៀនពីលោកគ្រូវុទ្ធិដើម្បីយើងមើលទិសដៅផ្សារជាមួយ Elliott Wave នេះគឺយើងមើលទិសដៅផ្សារបានល្អអញ្ចឹងអាកន្លែងនេះបើសិនជាយើងអត់មានចំណេះដឹងមើលទេកន្លែងនេះយើងគិតថាវានឹងឡើងឆ្ងាយដោយសារយើងឃើញវាឡើងទៅមាន imbalance ហើយ volume ក៏វាបុកឡើងអីចឹងណាប៉ុន្តែអានេះគឺជាការឡើងមួយដែលអត់ប្រដេញតម្លៃចឹងវាឡើងបោកទេវាឡើងហើយយើងមកមើលនៅក្នុង MACD នេះក៏វា divergent ហើយអា RSI នេះវា convergent ប៉ុន្តែវា divergent ពីនេះមកដែរអញ្ចឹងអានេះគឺវាឡើងនេះគឺ wave 5ហើយការកាត់កម្លាំង trend អានេះក៏វាធំការសម្រាប់នេះវាធំជាងអានេះអញ្ចឹងវាកាត់កម្លាំង trend អញ្ចឹងការឡើងឡើងលើចុងក្រោយឥឡូវនេះយើងមើលពីរដែលខ្ញុំមើលវាអាចអានេះគឺចប់1 2 3 4 5អីកន្លែងហ្នឹងគឺចប់មួយធំកន្លែងហ្នឹងហ្មងឬក៏អានេះគ្រាន់តែ1 2 3 4 5បូក3ទេវាឡើងទៅម្ដងទៀតនេះនៅមាន5មួយទៀតដែលខ្ញុំគូសនេះវាអាចនេះ5នេះឬក៏អាបើអានេះចប់ហ្មងហើយវាធ្វើ ABC នេះដែលខ្ញុំគូសនេះអញ្ចឹង ABC នេះគឺវាអាចមានពីរកន្លែងបើសិនវានៅ new high បន្តិចទៀត ABC នៅនេះតែបើអត់ទេ ABC គឺនៅនេះហ្មងអាការចុះមក A B ហើយនឹងបាន C អញ្ចឹងបើសិនជាលេងរយៈពេលខ្លីហ្មងក្នុង5 10នាទីយើងឃើញថាអាកន្លែងនេះវាមាន support វាមួយអញ្ចឹងបើសិនជានេះតែនេះខ្លីយើងអត់គួរលេងយើងចាំ confirm វិញនេះបើសិនជាវាឡើងទៅនេះវាឡើងទៅនេះ A B C ចេះវាឡើងទៅហើយចាប់ផ្ដើមកាត់កម្លាំង trend disconnect នៅអាម្ដុំនេះវាខ្សោយខ្សោយហើយកន្លែងនេះវាមានtrend វាមួយទៀតនៅពេលដែលវាខូចអា trend នៅក្នុង cycle ទី2នេះយើងអាចចូលបានឧទាហរណ៍ថាវា break trend line មកវាខូចអានេះហើយខូចអានេះអញ្ចឹងយើងអាចចូលបានហ្មងចូល retest ចូលមកឬក៏មាន disconnect អីយើងឃើញថាកន្លែងនេះវាចាប់ផ្ដើមមានសញ្ញាអស់កម្លាំងបាសឲ្យឡើងហើយយើងអាចចូលនៅនឹងហ្មងយើងអាចចូលនៅនេះចូលខ្ញុំនេះយើងអាចចូលម្ដុំហ្នឹង SL នៅនេះឬក៏មួយទៀតយើងចាំអានេះចុះមកមួយទៀតមកកន្លែងនេះវាចាប់ផ្ដើមធ្វើខូចដែរនេះមួយអញ្ចឹងយើងអាចចូលកន្លែងនេះចង្វាក់ confirm នេះ ចង្វាក់ confirm គឺយើងអាចចូលកន្លែងហ្នឹងបាន។ អញ្ចឹងពីកន្លែងនេះ បើសិនជាយើងចាំល្អហ្មង យើងចាំយកកន្លែងនេះ បើសិនជាវាចូលចប់អា plan វាចប់អា plan នៅខាងនេះ អញ្ចឹងយើងឃើញថាវាមានអា divergence នេះប្រកបហើយ។ អញ្ចឹងបើសិនជាឡើងទៀតយ៉ាងច្រើនឡើង new high តិចតួចទៀតអីហ្នឹងអស់ហើយ តែបើសិនជាវាធ្វើ sideways នៅនេះធំ វាធ្វើធំខ្លាំង ធំជាងអានេះ អញ្ចឹងនៅពេលដែលវាធ្វើ ABC គឺវាធ្វើជាងធំជាងអានេះ អញ្ចឹងវាធ្វើមកដល់នេះ អញ្ចឹងពេលធំជាងអានេះ បានន័យថាអា trend នេះទាំងមូលហ្នឹងគឺវាអាចមានឱកាសចប់ហើយ។ អានេះមួយចប់ ABC វាឡើងទៅ3នេះ ឡើងទៅ3ខាងលើនេះ អញ្ចឹងយើងពិចារណាពីកន្លែងហ្នឹង។ អញ្ចឹងខ្លីៗចាំតើនេះឆ្លក់ ខ្លីៗចាំសតនៅម្ដុំនេះក៏បានដែរ វាមាន resistance វារឹងមួយនៅនេះហើយ អត់ដែលប្រើ។ បើវាឡើងមកដល់កន្លែងហ្នឹង វាចាប់ផ្ដើមធ្វើសញ្ញាឲ្យយើងអាច sell បាន យើង sell បាន ឬក៏ចាំ confirm ដូចខ្ញុំនិយាយមកអញ្ចឹង អានេះខ្ញុំលុបចោលបាត់ហើយ យើងអាចចាំ confirm បាន។ អញ្ចឹងបងប្អូនអាចមើលបន្ថែមទៀត បើសិនជាបងប្អូនមានឆ្ងល់អី អាចសួរបន្ថែមទៀតបាន។ អីក៏ខ្ញុំមើលទិសដៅណា វាអាចត្រូវខ្លះខុសខ្លះ តែបើយើង trade គឺយើងអាចមើលទៅលើ risk reward របស់យើង បើ risk reward វាបានគួរសមចាំយើងចូល បើសិនជាវាបានតូចជាង2ទេ យើងកុំចូលល្អជាង។